ការធ្វើបច្ចុប្បន្នភាពទួលេខចុងក្រោយបំផុតនៃថ្ងៃអាទិត្យនេះបានបញ្បង្ហាញឃើញថាចំនួនមនុស្សស្លាប់ក្នុងហេតុការណ៍រំជួយដីនៅភ ieck ខាងលិចប្រទេសអាហ្វហ្គានីស្ថានបានកើនឡើងយ៉ាងគំហុកដល់ទៅជាង2000នាក់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន RPE នៅថ្ងៃអាទិត្យទី8ខែតុលាឆ្នាំ2023 គ្រោះរងជួយដីយ៉ាងប្រឡ័យខាងលើមានកម្រិត6កណ្ដដស្ញា3រីទ័រហើយបានកើតឡើងកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍នេះនៅចំណងាយប្រមាណជា35គីឡូម៉ែត្រពីភ ieck ពីយប់នៅទីក្រុង Herat នៃខេត្ត Herat របស់អัហ្គានីស្ថានអ្នកនាំពាក្យរដ្ឋាភិបាលតាលីបង់បាននិយាយថាមនុស្សរាប់ការ12,053នាក់បានបាត់បង់ជីវិតនៅក្នុងភូមិចំនួន13និង1,240នាក់ផ្សេងទៀតបានរងរបួសហើយលំនៅឋាន1,320ខ្នងត្រូវបានបំផ្លិចបំផ្លាញទាំងស្រុងគោបច្ចេក ថាអัហ្គានីស្ថានតែងទទួលរងកាវីប្រហាជាញឹកញាប់ដែលគ្រោះរំជួយដីជាពិសេសនៅម្ដំតំបន់ជួភ្នំ Hindu Kush ដែលលាតសន្ធឹងលើចំណុចប្រសាទរវាង Phlat Titanic Era Sea និងឥណ្ឌាកាលពីខមីធនាឆ្នាំ2022មនុស្សជាង1000នាក់បានស្លាប់និងរាប់ម៉ឺននាក់ទៀតបានបាត់បង់ផ្ទះសម្បែងក្រោយគ្រោះរំជួយដីកម្រិត5កណ្ដាសញ្ញា9រីកទ័របានង្រួនខេតបាទីការបស់អัហ្គានីស្ថានកម្មវិធីនេះឧបត្ថម្ភដោយស្រាបឯកឫត